ក្រសួងការបរទេសអាមេរិកបាននិយាយនៅក្នុងសេចក្តីណែនាំថ្មីថាដោយសារតែស្ថានភាពដែលមិនអាចទាយទុកជាមុនបាននៃចំនួនដែលកំពុងបន្តរវាងក្រុម Hezbollah និង Israel រួមទាំងករណីផ្ទុះនាពេលថ្មីថ្មីនេះនៅទូទាំងប្រទេសលីបង់ស្ថានទូតអាមេរិកកំពុងជំរុញពលរដ្ឋអាមេរិកឲ្យចាកចេញពីប្រទេសលីបង់សេចក្តីណែនាំថ្មីនេះកើតឡើងបន្ទាប់ពីអាមេរិកក៏បានលើកឡើងពីការណែនាំដល់ពលរដ្ឋខ្លួនកាលពីចុងខែកក្កដាអំពីការធ្វើដំណើរទៅកាន់លីបង់ជាប្រទេសដែលខ្លួនចាត់ទុកថាមានគ្រោះថ្នាក់បំផុតបន្ទាប់ពីការវាយប្រហារទៅលើរដ្ឋធានីបេរុតភាគខាងត្បូងដែលបានសម្លាប់មេបញ្ជាការកំពូលរបស់ Hezbollah អ៊ីស្រាអែលកាលពីថ្ងៃសុក្រសប្តាហ៍នេះបានវាយប្រហារភាគខាងត្បូងទីក្រុងបេរុតម្ដងទៀតដោយនិយាយថាលើកនេះខ្លួនបានសម្លាប់ប្រមុខកងកម្លាំង Red Van វរៈជនរបស់ក្រុម Hezbollah និងមេបញ្ជាការក្រុមនេះជាច្រើនរូបទៀតក្រុមយុទ្ធជន Hezbollah បានបើកការបាញ់ប្រហារឆ្លងព្រំដែនជាមួយអ៊ីស្រាអែលរយៈពេលជិត1ឆ្នាំដើម្បីបង្ហាញពីការគ្រប់គ្រងដល់សម្ព័ន្ធមិត្តប៉ាឡេស្ទីន Hamas ដែលបានវាយប្រហារកាលពីថ្ងៃទី7ខែតុលាទៅលើអ៊ីស្រាអែលបង្កឲ្យមានសង្គ្រាមដែលកំពុងបន្តនៅក្នុងតំបន់កាហ្សា